បាទសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel ខ្ញុំបាទថ្ងៃនេះខ្ញុំមានវីដេអូមួយបាទចែករំលែកទៅកាន់បាទអ្នកទាំងអស់គ្នាបាទដែលតាក់ទងជាមួយនឹងកម្មវិធី Microsoft Word បាទត្រង់នេះបាទគឺជាចំណុចមួយដែរបាទដើម្បីបង្លឿនការងារបាទរដ្ឋបាលឬក៏ការងារទូទៅបាទដែលប្រើប្រាស់ជាមួយនឹងកម្មវិធី Microsoft Word គឺត្រង់នេះបាទត្រង់កន្លែង font នេះបាទត្រង់កន្លែង font វា set default ឲ្យមកស្រាប់បាទដូចកន្លែងនេះ default មកពីបាទមកពីកម្មវិធី Microsoft Word បាទគឺនេះ font Calibri នេះ body នេះហើយនឹងបាទ font size នេះបាទត្រឹម11អញ្ចឹងបាទតើអ្នកទាំងអស់គ្នាបាទយើងឲ្យតែចូលបាទមកធ្វើកិច្ចការម្ដងគឺយើងត្រូវចូលទៅកំណត់បាទត្រូវចូលទៅកំណត់ select កិច្ចការចូលទៅកំណត់ font បាទបដូរ font អក្សរបាទវាធ្វើឲ្យកិច្ចការរបស់យើងបាទវាយឺតយ៉ាវអញ្ចឹងថ្ងៃនេះខ្ញុំចែករំលែកចំណុចនេះបាទដើម្បីឲ្យអ្នកទាំងអស់គ្នាបាទងាយស្រួលក្នុងការធ្វើឯកសារគ្រាន់តែយើងចូលមកបាទគឺវាមាន font បាទ font ស្រាប់បាទដូចកន្លែងនេះឥឡូវខ្ញុំចូលទៅកំណត់តែម្ដងទៅអ្នកទាំងអស់គ្នាបាទខ្ញុំចូលកន្លែងនេះបាទយើងមកកំណត់ font មុនបាទកន្លែងនេះបាទបន្ទាប់មកកន្លែងនេះបាទមាន font បាទខាងលើនេះ Latin text នេះបាទ font Latin ជា font ជាភាសាអង់គ្លេសបាទឥឡូវនេះកន្លែងនេះវាដាក់ body បាទនេះជា font នេះដែលគេ default ឲ្យមកពីបាទ default មកពីកម្មវិធី Microsoft Word ណាហើយយើងក៏អាចបាទកែប្រែបានដែរកន្លែងត្រង់ចំណុចនេះបាទយើងចុចចូលកន្លែងនេះបាទកន្លែងជាភាសាអង់គ្លេសនេះអ្នកទាំងអស់គ្នាបាទចង់បានជា font ប្រភេទអីបាទឥឡូវខ្ញុំយក Time New Roman ចុះបាទ Time New Roman បាទ Regular នេះបាទ Regular នេះហើយកន្លែង font size នេះខ្ញុំយក12បាទហើយកន្លែងបន្ទាប់នេះអ្នកទាំងអស់គ្នាបាទកន្លែង complex script នេះបាទកន្លែង font នេះយើងគួរតែជ្រើសរើសបាទជាភាសាខ្មែរកន្លែងនេះខ្ញុំដាក់ខ្ញុំវាយខ្មែរសិនបាទខ្ញុំយកខ្មែរ OS អ្នកនរគ្នាបាទហើយ regular នេះបាទយកប៉ុណ្ណឹងហើយ font ខ្ញុំយក12ដែរបាទកន្លែងនេះពេលដែលអ្នកទាំងអស់គ្នាបាទចុចបដូរភាសាទៅបាទពេលយើងវាយអក្សរយើងបដូរភាសាមកភាសាខ្មែរគឺវាលោតឲ្យបាទខ្មែរ OS នេះតែម្ដងដល់យើងមិនចាំបាច់ទៅបាទចូលទៅកែប្រែម្ដងទៀតទេបាទខ្ញុំដាក់ប៉ុណ្ណឹងហើយកន្លែងនេះបាទកន្លែងនេះមិនបាច់ទេបាទយើងបាច់គ្រីសបាច់អីទេបាទបន្ទាប់មកអ្នកនរគ្នាបាទចុចយកពាក្យបាទ set as default បាទបើអ្នកទាំងអស់គ្នាចុចកន្លែងនេះហើយបាទវានឹង load បាទ default មកអក្សរកន្លែងនេះចេញ Time New Roman អញ្ចឹងហើយកន្លែងនេះ font size នេះ12ឥឡូវខ្ញុំចុចវាបាទគេសួរថា do you want to set default font to Time New Roman បាទ 12pt នេះបាទកន្លែង 12pt នេះកន្លែង size នេះហើយកន្លែងខាងក្រោមនេះបាទខ្មែរ OS 12pt ដែរ for this document only បាទអានេះគេចង់បើសិនជាអ្នកទាំងអស់គ្នាគ្រីសយកនេះបាទអាហ្នឹងយើងបាទ set default បានតែ select កិច្ចការមួយនេះទេបើសិនជាថ្ងៃក្រោយអ្នកទាំងអស់គ្នាបាទចូលមកកាន់កម្មវិធី Microsoft Word ទៀតគឺអ្នកទាំងអស់គ្នាបាទត្រូវចូលមក set បាទ default នេះម្ដងទៀតអញ្ចឹងឥឡូវខ្ញុំយកបាទ all document based on the normal template នេះអ្នកនរគ្នាបាទអញ្ចឹងមានន័យថាយើងយកទាំងអស់ឲ្យតែយើងបាទចូលមកកាន់បាទកម្មវិធី Microsoft Word គឺបាទ font ត្រូវបានរៀបចំហើយដោយសារយើងបាន set default វាហើយបាទឥឡូវខ្ញុំគ្រីកកន្លែងនេះខ្ញុំយក OK បាទអ្នកនរគ្នាបាទបន្ទាប់ពីយើងកំណត់បាទកន្លែង font នេះហើយបាទយើងត្រូវចូលទៅកំណត់មកកំណត់កន្លែង page layout នេះអ្នកនរគ្នា page layout នេះកន្លែងគឺជាកន្លែងបាទកំណត់បាទ page setup នេះអ្នកនរគ្នាបាទយើងកំណត់បាទ orientation margin ហើយនឹង size វាអញ្ចឹងអ្នកនរគ្នាបាទយើងកំណត់ default វាហើយពេលយើងចូលមកបាទឥឡូវឧទាហរណ៍ខ្ញុំចុចកន្លែងនេះបាទខ្ញុំចុចកន្លែងនេះ page layout នេះចូលមកកាន់កន្លែង page setup នេះអ្នកទាំងអស់គ្នានឹងឃើញបាទវា load កន្លែងនេះបាទកន្លែង paper នេះបាទវា load បាទ layer អ្នកទាំងអស់គ្នាបាទ
បាទនេះមិនមែនជាប្រភេទជាกระดาษនេះទេមិនមែន A4 ទេអញ្ចឹងបើសិនជាអ្នកអរគ្នាបាទចូលមកកែកន្លែងនេះឲ្យហើយវាងាយស្រួលអ្នកនរគ្នាបាទកន្លែងនេះបាទ margin នេះគឺ1 អ៊ីងទាំងអស់បាទកែមសងខាងវាគឺ1អ៊ីងហើយកន្លែងនេះកម្មវិធី default មកបាទគឺយកกระดาษបញ្ឈរ portrait ហើយកន្លែងនេះបាទប៉ុណ្ណឹងត្រូវហើយយើងចូលមកបាទឆេងកន្លែងនេះបដូរកន្លែង layer នេះទៅជាបាទกระดาษ A4 ដែលជាกระดาษRAM ទូទៅដែលយើងបានប្រើប្រាស់បាទពេលដែលយើង set up វាហើយពេលដែលយើងចូលប្រើប្រាស់កម្មវិធីនេះនៅលើក្រោយគឺវា default ឲ្យមកស្រាប់តែម្ដងគឺ default មកឲ្យបាទกระดาษ A4 បាទ font time new domain ហើយនឹងយើងបដូរភាសាទៅជាភាសាខ្មែរអញ្ចឹងទៅយើងបដូរទៅជាខ្មែរ OS អញ្ចឹងណាអ្នកនរគ្នាបាទនេះវាងាយស្រួលដែរបាទអញ្ចឹងកន្លែងនេះlayout នេះខ្ញុំអត់កំណត់អីទេបាទយើងមកកំណត់តែកន្លែង page នេះបាទ paper size នេះយើងយក A4 មកបាទខ្ញុំចុចកន្លែង set as default នេះបាទហើយគេសួរថាយើងចង់ផ្លាស់ប្ដូរវាអត់ចឹងហើយចឹងខ្ញុំចុចដែរបាទយើងផ្លាស់ប្ដូរបាទនេះគឺជាទម្រង់បាទกระดาษ A4 បាទឥឡូវដើម្បីបញ្ជាក់បាទខ្ញុំខ្វែងវាចោលបាទខ្ញុំ refresh វាមួយហើយខ្ញុំចូលទៅបើកកម្មវិធីនឹងម្ដងទៀតអ្នកនរគ្នាបាទចាំមើលទៅវា default មកដូចដែលយើងបាន set ដែរអត់បាទនេះអ្នកនរគ្នាបាទពេលដែលយើងបើកមកបាទវា load time new domain ហើយ font size នេះគឺ12ហើយបើសិនជាអ្នកទាំងអស់គ្នាបាទចុចបដូរភាសាបាទត្រង់ចំណុចនេះបាទចុចបដូរភាសាមកខ្ញុំចុច shift alt មកបាទយើងដូរគ្រាន់តែយើងដូរទៅជាភាសាខ្មែរភ្លាមបាទគឺវា load កន្លែងនេះមកជាខ្មែរ OS តែម្ដងហើយ font គឺ12ហើយឥឡូវយើងចូលមកកាន់បាទ page layout ដើម្បីមើលបាទកន្លែង paper size យើងតើនៅ layer ទៀតឬក៏បាទឬក៏ A4 ឥឡូវយើងបាច់ចូលកន្លែង page setup យើងមើលទៅកន្លែងនេះក៏បានដែរអ្នកនរគ្នាបាទចូលកន្លែង size មកបាទឃើញទេអ្នកនរគ្នាបាទវា default មកគឺ A4 តែម្ដងអញ្ចឹងពេលដែលអ្នកទាំងអស់គ្នាចូលធ្វើកិច្ចការលើក្រោយគឺមិនបាច់ចាំចូលបាទចូលមកកំណត់បាទឯកសារយើងទៀតទេគ្រាន់តែយើងចូលមកយើងមកវាយបាទកិច្ចការយើងតែម្ដងបាទយើងវាយអក្សរតែម្ដងបាទបើសិនជាយើងធ្វើកិច្ចការយើងវាយជាបាទខ្មែរ OS ទាំងអស់សិនមកហើយចាំយើងសេរី font តាមក្រោយអញ្ចឹងអ្នកនរគ្នាបាទព្រោះអីកិច្ចការក្នុងភាសាខ្មែរត្រូវបាទយើងត្រូវ design ខ្លះអញ្ចឹងណាយើងកែប្រែ font ទៅជាខ្មែរ OS មួយ line បាទឬក៏បាទទៅជា font ផ្សេងអញ្ចឹងទៅបាទអញ្ចឹងយើងកំណត់តែខ្មែរ OS ដោយសារខ្មែរ OS យើងក្នុងការវាអត្ថបទផ្សេងជាទូទៅបាទគឺយើងប្រើខ្មែរ OS អញ្ចឹងយើង set default វាគឺដាក់យើងដាក់ខ្មែរ OS អញ្ចឹងមកបាទអញ្ចឹងវីដេអូនេះបាទមានតែប៉ុណ្្នឹងអ្នកទាំងអស់គ្នាបាទសម្រាប់ការចែករំលែកនៅថ្ងៃនេះបាទសូមអរគុណសម្រាប់ការតាមដាននិងទស្សនាបាទសូមជួយចុច Subscribe Channel ខ្ញុំបាទដើម្បីទទួលបានបាទវីដេអូថ្មីបន្ថែមទៀតបាទសូមអរគុណសូមគោរពលា